ូនខ្ញុំគឺសុវណ្ណជ័យសូមហៅតែបងប្អូនទាំងអស់ព្រមទាំងគាត់មានច្រើនគ្រឿងខ្ញុំបងប្អូនបងប្អូនបាទដោយពេលជាទទួលកម្មវិធីរបស់តែដល់តែគាត់ព្រមទៅបងប្អូនបងប្អូនជ័យគាត់ជួយតាមបងប្អូនឲ្យលើកទៅវិញទៅដែរគាត់ជួយទៅបាទប្រពន្ធតែពីបច្ចុប្បន្នបោះពួកចូលចាំសុវណ្ណជ័យបាទតាមបាទបងត្រឡប់បងប្អូនគោរពលោកវិញតែធ្វើពីវត្តជ័យចាប់តាមតាមគូជួយជួយទៅវត្តជ័យក៏ត្រូវបាត់ទៅផងយ៉ាងធ្វើតែស្បំចៅត្រូវបាទវត្តជ័យគាត់ចាប់ចិត្តគាត់វិញវត្តជ័យទៅពីគាត់ទៅជាការដើម្បីទៅឲ្យពីទៅចាប់បានតាមចូលជីវិតទៅផងមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីបន្តការប្រកួតបាទពីរទៅចាប់ចាប់មកមកបាញ់ទៅអង្គរទៅមកទៅលឿនព្រះទៅសុខចិត្តទៅទៅទៅហើយកំពុងចូលចាប់ទៅលោកគ្រូបបផែបតាកថាបាទបបផែចូលព្រះប្រាំប្រកួតបាទជ័យជំនះដែលក្លាយជាជ័យលាភី